ប្រទេសកម្ពុជាគឺជាទីជម្រកសំខាន់ជាសកលមួយសម្រាប់ការរស់រាននៃសត្វក្រពើភ្នំទឹកបរិសុទ្ធពលូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធពលូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ 100% រយពិសាទឹកបរិសុទ្ធពលូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធពលូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើង ទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ ប្រទេសកម្ពុជាគឺជាទីចម្រកសំខាន់ជាសកលមួយសម្រាប់ការរស់រាននៃសត្វក្រពើភ្នំដែលត្រូវបានគេប៉ាន់ប្រមាណថាមានចំនួនសរុបប្រមាណ400ក្បាលកំពុងរស់នៅក្នុងទីចម្រកធម្មជាតិនានាក្នុងប្រទេសកម្ពុជានៅលើពិភពលោកចំនួនសត្វក្រពើដែលស្ថិតក្នុងវ័យអាចបន្តពូជបានមានប្រមាណមិនលើសពី1000ក្បាលសត្វក្រពើភ្នំធ្លាប់មានការរស់នៅពីពេញតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែចាប់ផ្ដើមពីទស ឆ្នាំ1996មុនមានរបស់សត្វប្រភេទជិតផុតពូជបំផុតមួយនេះត្រូវបាត់បង់គួរឲ្យបារម្ភពីដែនចម្រោកធម្មជាតិរបស់ពួកវាសត្វក្រពើភ្នំធ្លាប់មានវត្តមានជាច្រើននៅតាមដងទន្លេនិងពាសពេញតំបន់វាលភក់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍រួមទាំងប្រទេសកម្ពុជាផងដែរនៅកម្ពុជាវត្តមានក្រពើភ្នំមាននៅតំបន់ជួរភ្នំក្រវាញនិងថ្មីៗនេះបានរកឃើញវត្តមានកូនសត្វក្រពើភ្នំចំនួន 8 សត្វក្រពើភ្នំចំនួន8ក្បាលដែលអាចសន្និដ្ឋានថាយ៉ាងហោចមានសត្វក្រពើភ្នំពេញវ័យមួយគូដែលរស់នៅតាមដងទន្លេស្រែពកនៅដើមទសវត្សរ៍ឆ្នាំ1996ត្រូវបានព្រួយបារម្ភថាវានឹងផុតពូជនៅក្នុងព្រៃធម្មជាតិដោយសារតែការបំផ្លាញទីជម្រកការប្រមាញ់និងមានការប្រមូលយកទៅចិញ្ចឹមជាលក្ខណៈកសិដ្ឋាននៅពេលបច្ចុប្បន្នវាជាប្រភេទសត្វក្រពើដែលកម្របំផុត មួយនៅលើពិភពលោកចំនួនសត្វព្រៃដែលមាននៅកម្ពុជាដែលស្ថិតក្នុងតំបន់ការពារចុងក្រោយនៃប្រភេទសត្វត្រូវបានប៉ាន់ស្មានថាមានចំនួនតិចជាង400ក្បាលមានការរីកចម្រើនខ្លាំងក្នុងការការពារតំបន់ដីសើមសំខាន់ៗការពារទីជម្រករបស់សត្វក្រពើភ្នំនិងប្រភេទដែលកំពុងរងគ្រោះថ្នាក់ឈានទៅរកការវិនិច្ឆ័យផុតពូជនេះមានការកើនឡើងវិញទោះជាយ៉ាងណាការគម្រាម កំហែងនៅតែបន្តមានរួមទាំងការចាប់សត្វព្រៃដោយចៃដន្យការប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ការប្រមាញ់ហួសប្រមាណនិងការហានិភ័យដោយចំនួននៃការបង្កាត់ពូជមានតិចទាំងនេះជាមូលហេតុដែលរដ្ឋាភិបាលកម្ពុជានិងអង្គការបន្តធ្វើការការពារលើរបាយការណ៍ចំនួននៃសត្វក្រពើភ្នំដើម្បីជួយឲ្យចំនួនពួកវាមានការកើនឡើងពីចំនួនតិចតួច ទៅរកចំនួនដែលមានស្ថិរភាពមួយក្នុងការរស់រានបានកាលពីខែឧសភាឆ្នាំ2021សត្វក្រពើភ្នំចំនួន25ក្បាលត្រូវបានលែងចូលចម្រកធម្មជាតិនៅតំបន់អារ៉ែងធ្វើឲ្យសត្វក្រពើភ្នំដែលត្រូវបានលែងចូលក្នុងចម្រកធម្មជាតិតំបន់ជួរភ្នំក្រវាញចាប់តាំងពីឆ្នាំ2012មកកើនដល់ចំនួន133ក្បាលជាមួយគ្នានេះក៏មានកន្លែងបង្កាត់ពូជក្រពើ ភ្នំនៅអូសៀនជាតិភ្នំតាម៉ៅដែលបច្ចុប្បន្ននេះមានសត្វក្រពើភ្នំតូចធំចំនួន167ក្បាលដែលក្នុងនោះមានសត្វក្រពើភ្នំពេញវ័យចំនួន50ក្បាលចំតុងចំនួន60ក្បាលនិងកូនក្រពើភ្នំទើបញាស់ចំនួន60ក្បាលក្រសួងបរិស្ថានជឿជាក់ថាជាគម្រោងអភិរក្សសត្វក្រពើភ្នំនេះនឹងធ្វើឲ្យចំនួនសត្វក្រពើភ្នំក្នុងចម្រកធម្មជាតិមានការកើនឡើងបន្ថែមពីការបង្កាត់ពូជនិង កូនញាស់ដើម្បីលែងចូលក្នុងចម្រកធម្មជាតិបន្ថែមគម្រោងអភិរក្សសត្វក្រពើកម្ពុជាបានធ្វើការយ៉ាងមានប្រសិទ្ធភាពជាមួយសហគមន៍នៅតំបន់ជួរភ្នំក្រវាញអស់រយៈពេលជាង15ឆ្នាំមកហើយក្រពើភ្នំបានរស់នៅជិតស្និទ្ធនៅក្នុងតំបន់របស់ជនជាតិដើមភាគតិចដែលចាត់ទុកថាក្រពើជាសត្វពិសិដ្ឋជាមួយគ្នានេះសូមអំពាវនាវដល់ប្រជាពលរដ្ឋចូលរួមអភិរក្សសត្វដ៏កម្រនេះឲ្យបានគង់វង្ស សម្រាប់មនុស្សរាល់ចំនួនក្រោយទឹកបរិសុទ្ធពលូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធពលូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ 100% ពិសាទឹកបរិសុទ្ធពលូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធពលូស៊ី
ធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ